ព្រះអាខាងណាស់ប្រទេសឃើញភ្នូបូរាណដ៏អស្ចារ្យដែលមានអាយុកាលជាង3000ឆ្នាំមានលក្ខទុកនៅកំណប់មានពេជ្រជាច្រើនមុខដូចជាបងប្អូនជាទីគោរពរាប់អានការប្រទេសឃើញរកឃើញនៅភ្នូបូរាណរបស់អភិជនដែលបង្កឲ្យមានការផ្ទុះអាយ៉ាងខ្លាំងនៅពេលដែលប្រទេសឃើញនៅកំណប់ដ៏ច្រើនមានទាំងមាសទាំងពេជ្រនិងមានទាំងខ្សែក៏មានមានទាំងរបបរបបផ្សេងផ្សេង សតៃជារបបមានដំណល័យដែលត្រូវបានលាក់តោកជាមួយនឹងភ្នូបុរាណមួយនេះមិនទាន់ពីឃើញហើយធ្វើឲ្យអ្នកប្រាស្រ័យប្របដាញទំនាក់ទំនងសង្គមនិងជាពិសេសអ្នកដែលឃើញហើយប៉ះជាមានការចាប់អារម្មណ៍នឹងផ្ទੂននៃការភ្ញាក់ផ្អើលតែម្ដងនៅមួយរយៈចុងក្រោយនេះសូមជម្រាបផងដែរថានេះគឺជារឿងមួយដែលកើតឡើងតើបតែនៅពេលថ្មីថ្មីនេះក្រោយពេលដែលភ្នូបុរាណនេះ គឺត្រូវបានកោះយកមកធ្វើការអភិរិយានិងដើម្បីថែរក្សាចំពោះការសិក្សាដោយជំនួយកំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតភ្នោបរាន1ដែលមានមកកប់នៅអាតិន័យដ៏ជ្រាលជ្រៅជាពិសេសនៅពេលដែលយកមកសិក្សាគឺត្រូវបានរកឃើញថាភ្នោនេះគឺមានបង្កប់នៅអាតិន័យច្រើន របុកសារីចវងតាមការប៉ិនបើយងទៅតាមការពិពណ៌នានៅពេលថ្មីថ្មីគេប្រទេសឃើញត្បូងពេជ្រជាច្រើនក្រំដែលមានអាយុកាលប្រមាណជា2800ឆ្នាំវាជារឿងដ៏អស្ចារ្យនៅភ្នំភិកកង្កានៃប្រទេសកាលាស្ថានដែលវត្តមាននៃដំឡៃពេជ្រនិងកៅកងដែលនឹងវត្ថុមានដំឡៃរាប់ពាន់បំណៃដែលត្រូវបានរកឃើញដោយអ្នកបុរាណពីទីបញ្ចោ មួយកន្លែងនៅលើភ្នំតាបតាតៃនៃកំណប់ទ្របដ៏អច្ចាមានអាយុកាលប្រមាណជា2800ឆ្នាំដែលមិនគួរឲ្យជឿសតើត្រូវបានគេប្រតិយុទ្ធឃើញនៅលើភ្នំដាច់ស្រយ៉ាលភាគខាងកើតនៃប្រទេសកាលាស្ថានហើយកំណប់ទ្របបុរាណមួយនេះត្រូវបានគេពិពណ៌នាថាមានលំลายមិនអាចកាត់ថ្លៃបានវាត្រូវបានគេជឿជាក់ថាជាកម្មសិទ្ធិ របបសមាជិកខ្សែរាជវងឬក៏ឯស្រេចជនជន់ពួននៃប្រជាជនសាការដែលបានធ្វើចលនានៅដំបន់អាស៊ីកណ្ឌាលនៅ8សតវត្សមុនការប្រុសូតរបស់ព្រះគ្រិស្តនៅក្នុងចំណោមរបបគំហើញទាំងនោះគឺមានក្រវលមានរៀងជាគណ្ដឹងចានមៀដែលមានផ្កាថ្មបន្ទែឈ្មោះក្រវ៉ា នឹងខ្សែកមួយដែលមានតបងមានតម្លៃគ្រឿងអាឡង្ការដែលតបតែងដោយអាឡង្មៀនិងបាលង្មៀដែលត្រូវបានធ្វើឡើងដោយប្រើប្រាស់បច្ចេកទេសមីក្រូដែលបង្ហាញអំពីកម្រិតពិសេសនៃការបង្កើតគ្រឿងអាឡង្ការនៅកំឡុងកាលនោះអ្នកបុរាណវិជាពឹងថានឹងរົບឃើញនៃការវាយតម្លៃនឹងការរណៃគូស្วามីភរិយា ដែលមានដូចជាកត្យានុភាពនិងជាម្ចាស់នៃកំណត់ដល់ភឺសច្ចសិចាំងនេះដែលប៉ុន្តែពួកគេក៏មិនទាន់បានជីកជីកកកាយនៅឡាយទេដោយកំពុងតែសិក្សាបន្តប៉ុន្តែសាស្រ្តាចារ្យ Zanola Savi ដែលគឺទទួលបន្តក្នុងការរករកនិងនិយាយថាការរកឃើញ នៅវត្ថុមានតម្លាយបែបបុរាណច្រើននៅក្នុងគំនូដីនេះគឺអាចបង្ហាញអំពីយើងនឹងជឿជាក់ថាបុព្វបុរសនិងបរោះនឹងស្ត្រីដែលត្រូវបានគេបញ្ចោះទីនេះគឺមានតម្លែងខ្ពស់ឬក៏ជាអសេរ័យជននៅក្នុងសង្គមនៅក្នុងយុគវគ្គសម័យសាកាយ៉ាងណាក៏ដោយប្រធាននមន្តបោពាសាលៈឋាន លោកក៏បានមានប្រសាសន៍បន្ថែមថារោគឃើញហើយនេះផ្ដល់ឲ្យយើងនៅទូសនៈខុសគ្នាទាំងស្រុងអំពីប្រវត្តិសាស្ត្ររបស់ប្រជាជនយើងលោកបានមានប្រសាសន៍ថាយើងគឺជាអ្នកស្នងមរតករបស់មនុស្សដ៏អជានឹងបច្ចេកវិទ្យាដ៏អជាដែលមានទីបញ្ចោះចំនួន200នៅលើខ្ពងរៀបនឹងជាកន្លែង ដែលរតនសម្បត្តិទាំងនេះដែលត្រូវបានរកឃើញប៉ុន្តែភៀចច្រើនគឺត្រូវបានទິດកកកាយនៅក្នុងសម័យបុរាណដើម្បីស្វែងរកវត្ថុមានតម្លៃអ្នកស្រាវជ្រាវវិទ្យាសាស្ត្រជានមុខគេគឺលោកយ៉ាបានអរ៉ាប់ៃលោកបានមានប្រសាទថែមទៀតថាមានកលលៃបញ្ចុះច្រើនទៀតនៅទីនេះហើយការរំពឹងទុកធំណាស់ប្រជាជនសាការាគឺ ជាសាខាមួយនៃសីធាអរិយធម៌ដ៏ទំនើបនៅតំបន់អាស៊ីកណ្ដាលដែលលាតសន្ធឹងនៅស៊ីបេរីដោយចំណរពលរដ្ឋនៃមានប៉ុណ្ណឹងដើម្បីទទួលបានពរមមានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like